សិតតែស្រឡាញ់ជាតិខ្លួនឯងទាំងអស់គ្នាមែនទេញោមខ្ញុំកណាញោមព្រះអង្គគ្រប់អង្គទាំងអស់គ្នាហ្នឹងពួកយើងសិតតែស្រឡាញ់ជាតិដែរញោមស្រឡាញ់ជាតិតម្រងណាអាត្មាមិនដឹងទេប៉ុន្តែសិតស្រឡាញ់ជាតិតែបើសិនជាចង់ជួយជាតិតើមើលកម្លាំងស្នូលនៃទំពាំងរបស់យើងអត់ចេះហ្នឹងគិតជួយបែបណាជាតិរបស់ញោមហ្នឹងវាជួយវាអត់ដោះមែនទេញោមអញ្ចឹងជាតិដែលខ្លាំងជាតិដែលរឹងមាំសាសនាដែលខ្លាំងសាសនាដែលរឹងមាំហ្នឹងមិនមែនសំឡងធំធំទេវត្តអារាមអញ្ចឹងដែរសាសនាដែលរុងរឿងមិនមែនសាសនាដែលសាធុពហិធំទេដែលសាតែធ្វើកុតច្រើនជាន់ទេហើយដែលសាតែធ្វើសាលាឆាន់ប្រមាណជាន់ហ្នឹងទេសាសនាដែលខ្លាំងណាស់គឺអ្នកបួសក្នុងសាសនាហ្នឹងចេះញោមមែនទេញោមបើអ្នកបួសគ្រប់អង្គហ្នឹងបួសហើយរៀនបួសហើយរៀនបួសហើយចេះសាសនាពុទ្ធនឹងរីកចម្រើនតែបើអ្នកបួសហ្នឹងបួសហើយមិនចេះឆ្លោះគ្នាបួសហើយមិនចេះហើយល្ងង់ហើយបបាក់និយាយគ្នាទៀតសាសនានឹងរឹតតាលាឆាប់ទៀតជឿទេញោមនឹងលោកគ្រូគ្រប់អង្គបានជ្រាបហើយបើសិនតែពួកយើងមិនចេះឥឡូវដោយអាត្មាបើអាត្មាមិនចេះទេសនាអាត្មាមិនចេះទេណាក៏មិនអាចមកកាណាដាបានទេតែអាត្មាគិតមើលមែនទេញោមអញ្ចឹងបើអ្នកបួសទាំងឡាយសុទ្ធតែអ្នកចេះខំប្រឹងរៀនចេះទាំងអស់អង្គរៀនគ្រប់អង្គពហិយតូចតែពហិយនឹងអាចជុកពហិយនឹងធំថ្ងៃណាមួយមិនខានព្រោះតែការចេះដឹងរបស់អ្នកបួសនឹងតែបើពហិយធំអ្នកមិនចេះពហិយនឹងគេវាយចោលថ្ងៃណាមួយមិនខានព្រោះអ្នកនឹងមិនចេះត្រួតត្រងព្រះវិហារនៅជាប់ទេមែនទេញោមណាភ្នំហើយនឹងថ្មថ្មដូចជាលោកភ្នំដូចជាវត្តភ្នំអាចតាំងនៅបានព្រោះតែមានដុំថ្មនៅក្នុងភ្នំហ្នឹងត្រូវទឹកភ្លៀងក៏វាមិនព្រមអស់ដែរវាមិនព្រមមកលីភ្នំដែរមែនទេញោមណាតែបើសិនជាគេយកដុំថ្មចេញពីភ្នំហ្នឹងភ្នំហ្នឹងអត់យូរទេតិចទៀតតែលីឲ្យព្រោះវាអត់មានថ្មទុកនៅហ្នឹងមិនយ៉ាងហ្នឹងញោមយ៉ាងណាមិញវត្តអារាមខ្ពង់ខ្ពស់ល្បីល្បាញថ្លៃកសាងយ៉ាងណាក៏ដោយប៉ុន្តែបើវត្តហ្នឹងមិនមានលោកអ្នកចេះដឹងនៅហ្នឹងទេវត្តហ្នឹងមិនយូរទេពអួយនឹងបាក់អស់កញ្ចក់នឹងបែកអស់ពហិយព្រៀបអាចដាក់ព្រះឡើងប្រឡាក់ពេញនឹងអស់អត់មានអ្នកថែអញ្ចឹងវត្តហ្នឹងដល់នៅភាពត្រុតត្រោមព្រោះតែមិនមានអ្នកថែវត្តមែនទេញោមសង្គមជាតិដូចគ្នាជាតិដែលខ្លាំងមិនមែនជាតិដែលខ្លាំងដោយសារតែការជេរបន្តិចគ្នាទេនេះខ្មែរយើងមិនដឹងជាទម្លាប់យ៉ាងម៉េចទេឥឡូវនេះជេរតែគ្នាខូចអស់មាត់សំបីតែលោកចាប់ដើមខមមិនជេរយកមកលោកអាត្មាហ្នឹងគេជេរអញ្ចឹងក្បាលលើឯងសមកុលសីមិនទៅខុសអីក៏និយាយអញ្ចឹងសោះខ្មែរមិនមែនជាអ្នកចូលចិត្តជេរទេណាញោមដើមមើលសម័យដើមនឹងរៀនប្រវត្តិសាស្ត្រស្ដាប់រឿងព្រះទាំងអស់មិនដែលនរណាជោគជ័យព្រោះជេរទេញោមជេរមួយលានអ្នកក៏មិនជោគជ័យដែរជេរមួយម៉ឺនមួយសែនមួយកោតអ្នកឲ្យតែពួកនឹងប្រកែកជេរទាំងអស់ដើម្បីឲ្យអ្នកនោះលាញម្នាក់ជេរអត់លាញទេមែនទេញោមតែខ្មែរយើងមិនមែនជ
ាអ្នកមានវប្បធម៌ជេរគ្នាទេខ្ញុំអត់មានទេពាក្យទន់ភ្លន់សុភាពរាបសារនិយាយដោយសុជីវធម៌មែនទេខ្ញុំណាតែចង់ឲ្យខ្មែរយើងខ្លាំងតើបដោះមនុស្សឲ្យចេះចេះខ្ញុំយុវជនណាក្មេងក្រោយហ្នឹងណាចេះទាំងអស់គ្នាណាចុះបើបិចឡើងវាដឹងតែពីជេរគ្នាបើមិនអញ្ចឹង17 18ចេះផឹកអាលួយក្នុងអស់លេងហើយជក់ថ្នាំណាញៀនថ្នាំអញ្ចឹងអាការរៀនសូត្រអាការចំណេះដឹងរបស់វាអត់មានផងណែញោមមិនប្រមាណទេអ្នកអង្គុយក្អីជួងមុខមិនប្រមាណឆ្នាំទេយ៉ាងច្រើនថា20 30ឆ្នាំទៀតណាយ៉ាងយូរបើថាប៉ុណ្ណឹងចុះថាយ៉ាងយូរបើអញ្ចឹងយើងថាស្រឡាញ់ជាតិណាស្រឡាញ់បានប្រមាណឆ្នាំទេមែនទេញោមនោះអ្នកដែលមមមកគឺអ្នកដែលទៅតែចាប់ដើមមកហើយអ្នកទាំងអស់ហ្នឹងគឺយើងបានឆ្លៀតឱកាសសម្រាប់ឲ្យលោកបានរៀនសូត្រហ្នឹងទាំងអស់ហ្នឹងសម្រាប់ជាស្នូលដ៏សំខាន់របស់សង្គមជាតិរបស់យើងពាក្យស្លោកថាម៉េចបុរសជាសសរទ្រូងរបស់ប្រទេសជាតិហើយខ្ញុំដែលលើដែរបុរសហ្នឹងបានន័យថាមិនមែនតែប្រុសទេក្នុងហ្នឹងមានស្រីផងតែពាក្យហ្នឹងគេត្រូវថាបុរសមុនយ៉ាងណាចឹងជាសសរទ្រូងប្រទេសជាតិតែម៉េចបើយើងមិនព្រមនាំគ្នាជួយជ្រោមជ្រែងផងបានអីរៀនសូត្រចេះដឹងឱកាសល្អអាត្មានិយាយមិញថាម៉ែឪខ្លះបានតែបកើតហើយអត់ព្រមទំនួលខុសត្រូវកូនផងហើយលហុនណានិយាយចឹងបងទៅការឲ្យមិនទាន់លហុនយកកូនណាសុំទោសនិយាយត្រង់គេខឹងអត់ខឹងគេជេរគេជេរធ្វើម៉េចមុខយើងគេជេរហើយលហុនយកកូនណានេះមិននិយាយដល់ស្រុកនេះទេណាស្មាននិយាយដល់ស្រុកយើងណាលហុនយកកូនណាការងារអត់ទាន់មានទេអាស្រឡាញ់គ្នាស្រឡាញ់ស្រឡាញ់បងអត់បានការការឲ្យមិនទាន់ដឹងរស់ស៊ីអីប្រឹងឲ្យយកកូនណាស្អាប់បានមួយឆ្នាំពោះធំបាទពោះធំអានោះដឹងរស់ស៊ីអីអានោះដល់វែកឈ្លោះគ្នាអាកាលស្រឡាញ់គ្នាវានៅផ្អែមអត់ទាន់ដឹងមួយគ្នាណោះអូនណាអូនបងបាត់មុខអូនបានទេអូនបងណាបងបាត់មុខបងបានចាដល់នៅមួយគ្នាវាបាត់មិនមែនបាត់លែងបានណាវាឃើញមុខគ្នាវាចាំដល់ឈ្លោះគ្នាពេលខ្លះណាញោមអ្នកដល់វែកពោះធំឬកូនកើតឈ្លោះគ្នាព្រោះតែអត់លុយព្រោះតែអត់ការងារជាហេតុផលនឹងហើយដែលឆាប់លែងគ្នាហ្នឹងដោយសារអីមិនដឹងរស់ស៊ីអីមែនទេញោមហើយឆាប់ពេកហើយដល់ពេលប្រពន្ធទៅយកប្តីទៀតអាប្តីទៅយកប្រពន្ធទៀតណែកូនណែចាប់ដើមទៅជាអនាថានេះបើដូចនៅស្រុកក្រៅហ្នឹងទោះបីលែងគ្នាក៏ដោយកតាបកិច្ចឪពុកម្តាយត្រូវចិញ្ចឹមដល់ទៅអាយុ18មិនអញ្ចឹងហ៎ញោមហ្នឹងហើយទៅមានប្រពន្ធណាមានទៅបើជួយចិញ្ចឹមកូនដល់18អើតែយើងពេលខ្លះបើមានប្រពន្ធទៀតភ្លេចបាត់ចាំអានោះពិបាកទៀតតែមិនស្រួលមកកូននេះរៀងធ្វើមកសុំកូនវិញទៀតណាញោមសុំលុយកូនសុំអីកូនវិញទៀតទាំងអស់ហ្នឹងតែជាបញ្ហាអញ្ចឹងមុននឹងយកកូនមុននឹងបកើតកូនសុំឪពុកម្ដាយហ្នឹងមានទំនួលខុសត្រូវផងព្រោះអាត្មាទទួលបានរាល់តែឆ្នាំហ្នឹងជាង300ហ្នឹងគឺកំព្រា 90% ទៅហើយហើយមិនបានដឹងរឿងអាត្មាសំភារកូនសិស្សអាត្មាហ្នឹងណាញោមណាហ្នឹងហើយអញ្ចឹងនេះស្មាក៏និយាយអញ្ចឹងទេប៉ុន្តែម៉ោងមកដល់ជាបាត់ហើយបានវែកឆ្ងាយទេក៏បច្ចៈតែត្រូវ
ត្រូវធ្វើបនការនឹងជួយអីបើនេះគុណឯងរៀបរាប់ដូចមិនឃើញតែជួយអីផងជួយទៅលើចហាននេះខ្ញុំជួយទៅលើបច្ច័យ4គឺចៃវរៈស្បង់ចពោលោកបណ្ឌបាទចហានលោកឆាន់សេដាសនៈទីដេកទីអាស្រ័យគិលានភេសជ្ជៈបច្ច័យគឺឈឺក្នុងមួយពេលត្រូវចាយអស់2,500,000ក្នុងមួយពេលសម្ងៃហ្នឹងណាយក2,500,000 2,500,000រៀលក្នុងមួយពេលថ្ងៃត្រង់ពេលព្រឹកអត់ទេពេលព្រឹកបបឲ្យឆាន់ឆៃបើសៀងអីទេឬត្រីងៀតអីទេបាទអញ្ចឹងក្នុងថ្ងៃត្រង់ហ្នឹងគឺយើងត្រូវចាយអស់2,500,000ជាធម្មតាថ្ងៃខ្លះលើសថ្ងៃខ្លះខ្វះព្រោះតាមមុខម្ហូបថោកឬថ្លៃអញ្ចឹងទៅណាញោមណាអង្ករត្រូវប្រើអស់ក្នុងមួយថ្ងៃចហាន់ពីរពេលអស់3បាល់ក្នុងមួយបាល់50គីឡូអាហ្នឹងអង្ករមួយថ្ងៃត្រូវប្រើអង្ករអស់3បាល់មួយបាល់50គីឡូព្រឹកអស់មួយបាល់ស្រាយហើយព្រោះបបនោះចំមាត់ប្រហែលអ្នកព្រះសង្ឃ380អង្គកូនសិស្ស52នាក់កូនសិស្សតូចតួយរាល់ថ្ងៃហ្នឹងនៅវត្ត52នាក់ក្រុមការងារវត្ត49នាក់ចឹងញោមពួកគាត់ត្រូវហូបនៅនឹងទាំងអស់ចឹងញោមបូកសរុបចូលគ្នាវាល្មមនឹងហូបប៉ុណ្ណឹងហើយមែនទេញោមដល់មាត់ជិត500នាក់ហើយហ្នឹងហ្នឹងហើយល្មមហូបប៉ុណ្ណឹងហើយតោះអង្គមួយបាល់50គីឡូវា3បាល់ចាហាន់ត្រូវអស់2,500,000ចុះនៅឈើនៅប្រាក់ខែនេះធ្វើការវត្តនឹងសិតតែមានប្រាក់ខែដែរណាបើអត់ប្រាក់ខែក៏ទៅមិនរួចទេណាញោមណាមិនតាមកម្លាំងប៉ុនទេសុំទោសតាមកម្លាំងសទ្ធាណាតាមថ្ងៃវាឃើញចានឡើងឡើងខ្ជិលលៀងហើយខ្លះធ្លាប់មកកម្លាំងប៉ុនដែរបានតែ2ថ្ងៃបាត់ឡើងឃើញមកមិនហើយញោមឃើញមកតិចគាត់នៅអត់ស្រួលខ្លួនទេអាណមោទនីរិគិរិយាអ្នកមាសការថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះភិយអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរត្រង់ត្រាយត្តោទាំងពួងដោយប្របីចំពោះព្រះអង្គអត់មានគ្រូអាចារ្យព្រះអង្គឡើយសូមនមស្ការចំពោះប្រជុំ3នៃបត្រៃរដ្ឋដោយសេចក្តីគោរពជ្រះថ្លាសព្វសកលទាំងពួងសូមនមស្ការចំពោះព្រះគុណម្ចាស់ព្រះថេរៈគ្រប់ព្រះអង្គដោយសេចក្តីគោរពកោតក្រែងសូមចម្រើនពរដល់ពុទ្ធបរិស័ទញាតិញោមសាធុសប្បុរសប្រុសស្រីទាំងអស់ដែលបានជើញមកនៅក្នុងថ្ងៃនេះថ្ងៃប្រមាណកើតថ្ងៃនេះ14កើតណាតខែបុកនឹងឆ្នាំថោះត្រូវនៅថ្ងៃទី24ខែមករា2024ក្រដាស់អត់មាន
បាទឯញោមចេញពីខាងណានេះសួរមកស្រុកស្រុកបរិបូរខេត្តកំពង់ឆ្នាំងហ្នឹងហើយឯញោមនៅញោមខាងនោះភ្នំពេញហ្នឹងទៅអត់ភ្នំពេញទៅអត់ខ្លះហើយបាទហ្នឹងហើយហើយថ្ងៃនេះក៏មានញោមញោមអ្នកមុខអ្នកការច្រើនបានប្រគេនសម្ភារៈហើយក៏បានជើញត្រឡប់ទៅវិញមានឧបាសិកាឆៃហៀងព្រមទាំងវុទ្ធីតាប្រុសស្រីជួយបវលនេះឲ្យខិតទៅនោះកុំឲ្យឡង់ណាស់ណាលោកជំទាវប៉ាន់បាទលោកជំទាវប៉ាន់ត្រាប្រណីធាទៅបថយសលេងតិចចិត្តបវលមិនទៅអ្នកដាក់ហើយដាក់ទៅបាត់ហ្មងអត់មានជួយមើលគ្នាបាត់ហ្មងលោកជំទាវប៉ាន់ត្រាប្រណីគុណញឹមរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីអគ្គនាយកនៃអគ្គនាយកដ្ឋានគយនឹងរដ្ឋកោកម្ពុជាព្រមទាំងសហការីលោកជំទាវតែសុវណ្ណីលៀងខុនអគ្គនាយកជីបងគ្រប់ព្រមទាំងសហការីនិងអស់លោកសប្បុរសជាច្រើនទៀតដែលបានជើញមកនាំមកតេយ្យទានសម្ភារៈបរិខាជាច្រើនដើម្បីជួយត្រត្រង់ដល់ប្រសង់ក្នុងវត្តប្រាសាទនាងខ្មៅហើយឥឡូវគាត់អញ្ជើញទៅអស់ហើយញោមញាតអ្នកភ្នំពេញទាំងអស់ហ្នឹងនៅសល់តែអ្នកកំពង់ឆ្នាំងបាទនៅហូបបាយនោះហ្នឹងឥឡូវអ្នកស្ដាប់ធម៌នៅនេះបាទហ្នឹងហើយហើយចាំនិមន្តទេសនា15នាទីទេតាំងតទៅតែអាត្មាតាមុន15នាទីអញ្ចឹងអាត្មាទេសដល់1ម៉ោងមកបើមុនទេស1ម៉ោងទេសត្រឹម15នាទីទេអញ្ចឹងវិញបាក់និយាយគ្នាលោកហ្នឹងនោះសែលោកថាលោកថាមិនក៏ទៅត្រូវលោកឯងមកទេសនានិទានជាតកតអាយតាញោមអញ្ជើញមកដល់និទានជាតកហ្នឹងស្អីខ្លះក៏នៅនិទានជាតកណាញោមឥឡូវដល់លេខ247អញ្ចឹងណាព្រះអង្គ247រឿងអីព្រះអង្គរឿងអី
ណារឿងអីអ่ะបដាក់សអូកជើងកដាក់សអូអឺហើយបកសាទេហ្នឹងបានត្រូវហើយគាត់ជួបព្រះដំបងស្គាល់ព្រះដែរអត់ស្គាល់ព្រះទេហើយគាត់បានបួសដែរអត់បានបួសទេព្រះអង្គឲ្យទៅរស់ស្បង់ជីវរត្រូវស្អីគោជុលស្លាប់ហើយអត់គោនឹងមានអីចូលសន្ធិដ្ឋយៈយៈគេណៃជុលស្លាប់ទៅចប់ទៅស្លាប់ហើយចប់ចប់ស្លាប់ហើយចប់ឥឡូវចូលរឿងទី248រឿងនេះមានចំណងជើងថាកសិករឈ្មោះជលកាលឈ្មោះចឹងហ่ะជលកាលកាលហ្នឹងមិនមែនកសាអាលោកាលវេលាណាកាលហ្នឹងកស្រអាដាក់ឡជលកាលៈចេះវិញកាលៈប្រែថាម៉េចកាលៈប្រែថាម៉េចចេះអោទាតៈអញ្ចឹងកាលៈខ្មៅគាត់មានបងប្អូនគាត់ពីរនាក់ណែជលៈកាលមួយមហាកាលមួយតែមិនជាសរប្រមាណទេរៀងខ្មៅបើស្អីគេហៅស្អីម៉ៅហ៎ស្អីម៉ៅដូចញោមហៅញោមម៉ៅអានេះប៉ុណ្ណឹងបានម៉ៅតែស្រស់កណែដូចនាងខ្មៅថ្មាស្អាតទេណានាងខ្មៅថ្មានាងខ្មៅស្អាតដែរខ្មៅហើយស្រស់ស្អាតដែរបើថ្មាកើតតនេះឃើញហូបគំនូឃើញគេឃូស្រស់ស្អាតដែរអញ្ចឹងក្នុងរងកញ្ចក់លោកដាក់ថាអានិសង្ឃនៃការធ្វើទៀនក្នុងរដូវធ្វើស្រែដំណើរការនៃរឿងនេះរាប់ថយក្រោយអំពីផុតកម្មនេះទៅរហូតដល់91កម្មយើងរាប់ពីនេះថយក្រោយថយទៅដល់91កម្មចា91កម្មមានពុទ្ធមកព្រះអង្គពនាមថាវិបស្សីពុទ្ធមានច្រើនអង្គណាញោមណាតិចថាមាន4 5អង្គច្រើនក្នុងធម៌សម្ពុទ្ធេនោះសូមក្រាបថ្វាយបង្គំព្រះសម្មាសម្ពុទ្ធមាម៉ានព្រះអង្គផងមានលៀនព្រះអង្គផងដោយច្បងរបស់ខ្ញុំព្រះករុណាមិនចឹងស្ដាប់លើដែរចឹងពីកັບមួយហ្នឹងមានពុទ្ធកັບខ្លះអត់ពុទ្ធកັບខ្លះមានពុទ្ធត្រាស់រាប់ពីដឹងទៅក្រោយ
91កាប់មានព្រះពុទ្ធមួយព្រះអង្គព្រះនាមថាវិបស្សីមានកហបតីតកហបតីគេហៅថាកដុំ2អ្នកបងប្អូនមួយឈ្មោះជលកាលមួយទៀតឈ្មោះមហាកាលហ្នឹងហើយឈ្មោះបងឈ្មោះប្អូនអញ្ចឹងណាញោមណាកដុំ2ញោមដឹងថាយ៉ាងម៉េចទេថាធ្លាប់ទេច្រើនពាក្យថាកដុំ2អ្នកមានណាអ្នកមានស្រុកស្រែកដុំ2អ្នកមានស្រុកស្រែគោច្រើនក្របីច្រើនចំការច្រើនស្រែច្រើនឃើញទេដំណាំច្រើនបានផលមកលោកដោះដូរទៅគាត់ចេះតែធូរធារទៅគេហៅគាត់ថាកដុំ2ញាតិញោមកើតអត់តាន់ជំនាន់កដុំ2ឯងអត់តាន់ឯងចាញ់ថ្មមកតាន់តាមសភៅហ្នឹងឯងកដុំ2ហើកដុំ2អញ្ចឹងឲ្យតែគេហៅថាលោកកដុំ2បានន័យថាអ្នកមានស្រុកស្រែកោច្រើនកបីច្រើនចកាច្រើនស្រែច្រើនយល់ទេយល់ទេណឹងអញ្ចឹងកដុំ2មានទ្របមហាសាលណែដែលស្រុកស្រែហ្នឹងមានទ្របច្រើនដោយសារស្រែពីអ្នកបងប្អូនធ្វើស្រែចំការរាល់ឆ្នាំតែដល់ឆ្នាំនេះទេកាលអីជលកាលគាត់នឹកភ្នកក្នុងចិត្តអង្គុយនៅភ្លឺស្រែហើយគាត់សញ្ជឹងពិចារណាថាអោណោះស្រែចំការធ្វើរាល់តែឆ្នាំហ្នឹងបាច់បើបាច់បើស្រែចំការធ្វើរាល់តែឆ្នាំហ្នឹងជាពិសេសស្រែតាឈួស្រែហើយសាបព្រោះសាបព្រោះហើយដកដកហើយស្ទូងស្ទូងបោចស្មៅដាក់ជីបាយគុំស្រូវដង្ហើមស្រូវផើមដល់ពេលស្រូវទុំហើយច្រូតច្រូតហើយជូនកដាប់បោកហើយបែនបែនហើយរោយដាក់ចង្រុកចង្រុកហើយកិនបាយបាយហើយដល់ខែធ្វើស្រែទៀតតដែលតដែលឃើញទេមិនយ៉ាងហ្នឹងញោមតដែលតដែលដូចមិនឃើញអីផ្លែកសោះនៅតដែលតដែលអញ្ចឹងរាល់តែឆ្នាំអញ្ចឹងឯងដល់ពេលគាត់ពិចារណាគាត់ថាឆ្នាំនេះចង់ធ្វើឲ្យប្លែកម្ដងព្រោះលើថាព្រះសម្មាសម្ពុទ្ធបានត្រាស់ដឹងមានភិក្ខុសង្ឃជាច្រើនព្រះពុទ្ធមិញពនាមអីព្រះពុទ្ធវិបស្សីហ្នឹងហើយអញ្ចឹងគិតថាឆ្នាំនេះចង់ធ្វើឲ្យប្លែកចង់ពេលដែលស្រូវផើមហ្នឹងហែកអាស្រូវផើមហ្នឹងយកទៅបុកម៉ត់លាយជាមួយទឹកខ្មុំនិងស្ករនិងសពិជាដើមយកទៅថ្វាយព្រះសម្មាសម្ពុទ្ធនិងភិក្ខុសង្ឃព្រោះបើសិនជាមិនធ្វើក៏គង់តែត្រូវច្រូតត្រូវយកផលដដែលហ្នឹងដដែលហ្នឹង
ចង់ធ្វើប្លែកម្ដងឲ្យកើតចេញបន់ចេញពីស្រូវនឹងហ្មងគាត់គិតចឹងណាញាណោមអើយអឺញាណោមជឺកោអចឹងដល់ពេលយើងគិតត្រង់ហ្នឹងយើងយកមកវិភាគខ្លួនយើងញាណោមវិភាគខ្លួនញោមវិភាគត្រង់ថាព្រលឹមឡើងលុបមុខដោះថ្មីហូបកាទៀវហូបបបថ្ងៃត្រង់បាយថ្ងៃល្ងាចបាយទៀតហើយដេកហើយព្រលឹមឡើងធ្វើចឹងទៀតធ្វើចឹងហើយថ្ងៃត្រង់ចឹងទៀតល្ងាចចឹងទៀតស្អែកឡើងដេកហើយឡើងមកចឹងទៀតញាតិញោមអត់មានគិតថាវាគួរឲ្យធុញទេណាញាតិញោមមើលគួរឲ្យធុញទេគួរដែរតាគួរឲ្យធុញទេធុញនៅក្នុងជីវិតប្រចាំថ្ងៃហ្នឹងតើវាបានចំណេញអីពីកិច្ចការដដែលហ្នឹងយើងវិភាគមើលចំណេញអីខ្លះនេះអាត្មានាំញោមឲ្យគិតទេបើចំពោះអាត្មាគិតថាក្រាន់តែមកហូបហើយធ្វើការងារដើម្បីចិញ្ចឹមជីវិតហើយក៏ហូបទៀតហូបហើយធ្វើការងារចិញ្ចឹមជីវិតទៀតហើយហូបទៀតហូបហើយសម្រានព្រលឹមឡើងភ្ញាក់ធ្វើអញ្ចឹងទៀតថ្មថាមើលទៅដូចអត់មានចំណេញអីផងចំណេញសម្រាប់ជីវិតយើងដែលយើងមករស់នៅលើផែនដីដ៏ស្រស់ត្រកាលនេះអស់70ទៅ80ឆ្នាំយើងមើលទៅដូចអត់មានឃើញចំណេញអីផងហេតុអីកើតមកហូបហើយធ្វើការងារហូបហើយធ្វើការងារហូបហើយសម្រានឃើញទេអញ្ចឹងជីវិតដែលយើងយកមកបលាយចោលនៅលើផែនដីនេះចង់ឲ្យវាមានប្រយោជន៍ដែលកើតចេញពីជីវិតដែលហៅថាសារៈរបស់ជីវិតហ្នឹងក្រៅពីហ្នឹងតើមានអីអញ្ចឹងគួរតែយកជីវិតហ្នឹងដដែលហ្នឹងកែច្នៃឲ្យខុសពីសភាពខ្លះយកជីវិតនឹងនៅជាមួយសិលខ្លះនៅជាមួយទៀនខ្លះនៅជាមួយភាវនាខ្លះហើយនឹងនៅជាមួយអំពើល្អខ្លះទើបអត់វាផ្លែមែនទេញោមបើមិនអញ្ចឹងវាអត់ផ្លែទេព្រោះហូបដើម្បីធ្វើការងារបានលុយកាក់ចិញ្ចឹមគ្រួសារហូបទៀតហូបហើយធ្វើការងារបានលុយកាក់ចិញ្ចឹមគ្រួសារហូបទៀតហូបហើយសម្រានស្អែកឡើងហូបទៀតអញ្ចឹងទាំងអស់គ្នានឹងធ្វើអញ្ចឹងអត់ឃើញអីចំណេញឃើញទេញោមມັນយូរប្រហែលក៏ដល់នៅសេចក្តីស្លាប់ព្រោះតែជីវិតដដែលនឹងរុញយើងទៅមុខរហូតអញ្ចឹងយើងយកជីវិតនឹងឲ្យវានៅប្រឡាក់មួយសិលប្រឡាក់មួយទៀនប្រឡាក់ជាមួយភាវនាប្រឡាក់ជាមួយអំពើល្អនិងប្រឡាក់ជាមួយគុណធម៌ជីវិតស្លាប់ទៅតែនៅសល់គេឈ្មោះដែលអាចតាំងនៅបានគឺអំពើល្អមែនទេញោមយល់ហ្នឹងហើយបើមិនអញ្ចឹងទេឥឡូវថ្មសុំទោសទីហោត្រង់ណាកុំថាអីថាបានព្រោះជួនកាក់កដាទេតែចឹងផងផង
ឧទាហរណ៍ដូចជ្រូកស្គាល់ជ្រូកហ៎ជ្រូកស្គាល់ម៉េចជ្រូកជ្រូកហ្នឹងហើយជ្រូកហ្នឹងអ៊ូអ៊ូហ្នឹងហើយជ្រូកគេចិញ្ចឹមក្នុងទ្រុងគេឲ្យបាយហូបឲ្យចំណីហូបដើម្បីអីយកសាច់ពេលណាឡើងភ្នែកអញ្ជីងចូលឆ្នាំចិនហ្នឹងឆេងមេងហ្នឹងត្រូវប៉ាន់ហ៎អញ្ចឹងវាហូបបាយរាល់ថ្ងៃវាស៊ីបាយរាល់ថ្ងៃដែលវាហេវហើយវាទាគេហ្នឹងធ្វើវាដូចជាវាយហ្នឹងវាស្មារតីជីវិតវាហ្នឹងលោយហ្នឹងមែនទេញោមឲ្យតាហេវយំអញពេញត្រង់ស្រែកពេញត្រង់អាចមានគេលៀងឲ្យទៀតបាយក៏យកឲ្យស៊ីដល់ត្រង់ស្មានតែគេស្រឡាញ់ណាហ្នឹងស្មានគេគោរពណាហ្នឹងតែដល់ឡើងគីឡូទៅហាបាយបាយមែនទេញោមណាប៉ិនមែនជាយើងមិនមែនជ្រូកណាតែយើងត្រូវរស់បណ្ដោយឲ្យវាដូចជ្រូកចឹងដែរឬយ៉ាងម៉េចស្មានតែលយណាបានបនស័កធំស្មានលយណាបានមាសប្រាក់ច្រើនស្មានលយណាបានរូបស្អាតស្មានលយណាតែវាមិនលយទេព្រោះយើងជាខ្ញុំកញ្ចះរបស់តណ្ហាមិនយូរប្រមាណវានឹងបាត់បង់ទៅវិញនៅពេលដែលយើងលែងមានវត្តមានរបស់យើងនៅលើផែនដីនេះមិនចឹងហ៎ញោមអញ្ចឹងបើវិភាគទៅវាមិនជាខុសគ្នាប្រមាណទេណាតែកុំថាអាត្មាប្រាប់ឧបមាញោមដូចជ្រូកអាត្មាគាត់ឧបមាសត្វជ្រូកហើយនឹងយើងប៉ណ្ដឹងដើម្បីឲ្យវិភាគមើលជ្រូកមិនបានតែសំសិលជ្រូកមិនបានធ្វើល្អជ្រូកអត់ច្រើនណាតែយើងផ្លាស់ប្ដូរជីវិតរបស់យើងហើយនៅជាមួយនឹងអំពើល្អបានអញ្ចឹងបានជុលលកាលតែបើឲ្យស្រូវនឹងទុំណាច្រូតដដែលច្រូតឲ្យបោកបែនដាក់ចង្រុករួចទៅពីដាក់ចង្រុកដាំបាយມັນយូរប្រមាណសាបព្រោះទៀតណាដដែលណាបដូរម្ដងទៅថ្ងៃនេះសម្រាប់ចិត្តសម្រាប់ចិត្តឲ្យទៅសំបងមហាកាលមហាកាលថាណែអាកូនប្រុសធ្វើអញ្ចឹងបំផ្លាញស្រូវខ្លួនឯងហើយស្រូវពងផើមញោមស្គាល់ស្រូវផើមហ៎ស្គាល់ទេមិននិយាយអាក្រក់ទេនិយាយផើមហ៎ស្រូវផើមមិនស្រូវពពោះស្រូវមានផ្ទៃពោះស្រូវទំងន់ស្រូវទំងន់តែស្រូវផើមគេនិយាយផើមហ៎មែនទេញោមហ្នឹងហើយតែអ្នកកំពុងធំមានស្រុកមួយនោះហៅថាផើមនៅតែមានមនុស្សមានពោះធំហ្នឹងអូនាងឯងផើមប៉ុន្មានខែតែខែខ្លះនិយាយផើមមិនសូវស្រួលទេតែបើនិយាយស្រូវដូចមិននិយាយពោះពោះហ្នឹងមែនទេញោមស្រូវផើមអាប្អូនឯងណាយកស្រូវប៉ុន្តែផើមហ្នឹងតែហែកយកបណ្ដូលហែកយកក្របខ្ចីខ្ចីហ្នឹងយកទៅធ្វើអញ្ចឹងប្រគេនប្រសង់វាបំផ្លាញស្រូវយើងទេมันត្រូវធ្វើទេឥឡូវបើចង់ធ្វើណាស់ចែកស្រែគ្នាហើយស្រែអាបងឯងយកទៅធ្វើទៅតែស្រែបងអត់ឲ្យធ្វើទេអាអញ្ចឹងក៏បានបងឯងថាអញ្ចឹងក៏បានដែរកុំឲ្យប៉ះទង្គិចអារម្មណ៍បងឯងចែកឲ្យខ្ញុំមកចុះ
ចឹងចែកគ្នាពាក់កដាលម្នាក់ជលកាលនៅពេលដែលចែកជាមួយស្រែបងហើយសบายចិត្តព្រោះធ្វើទៅមិនប៉ះអារម្មណ៍របស់បងណែអារឿងធ្វើអីមួយវាតល់តែស្មើគ្នាទៀតណាញោមណាបើមិនស្មើគ្នាបើមិនព្រមគ្នាទេបតៈបតឹមបតៈបតឹមបតៈបទៀងហ្នឹងធ្វើឲ្យចិត្តវាក្លោកអញ្ចឹងអាជ្រះខ្លាហ្នឹងបាត់អស់ 50% អញ្ចឹងបើចៃឲ្យដាច់អញ្ចឹងអោះធ្វើទៅទៅហៅកម្មកោហៅអីជួយហែកទៅហើមស្រូវហ្នឹងហែកអាស្រូវផើបហ្នឹងយកមកបុកលឿម៉ត់ដាក់ជាមួយទឹកខ្មុំស្ករអំបិលហើយនឹងជាមួយនឹងសាពេលេឆ្ងាញ់ណាម្ហូបនឹងឆ្ងាញ់ណាបែបហ្នឹងឆ្ងាញ់មែនទេញាតិញោមអត់ដែរហូបទេគុណគ្រប់ឆាម៉ាអត់ទេដូចតែគ្នាដូចតែគ្នាហ្នឹងហ៎បើថាគេយកធ្វើអញ្ចឹងឆ្ងាញ់ណាមានអោជារស់ធ្វើហើយយកទៅថ្វាយព្រះសម្មាសម្ពុទ្ធវិបស្សីនិងភិក្ខុសង្ឃថ្វាយដល់ព្រះអង្គដែលចិត្តជ្រះថ្លាសบายចិត្តណាជួបព្រះបានធ្វើទានជួបព្រះសบายអូសบายហ្នឹងហើយពេលដែលព្រះដាវិនវិភាគទទួលហើយនិងភិក្ខុសង្ឃទទួលហើយហ្នឹងគាត់តាំងសេចក្តីប្រាថ្នាបើពិតព្រះអង្គដ៏ចម្រើនអំណាចនៃទាននេះសូមឲ្យខ្ញុំព្រះអង្គបានសម្ដែងនូវគុណធម៌ជាន់ខ្ពស់នៃអនាគតជាតិព្រះសម្មាសម្ពុទ្ធថាសេចក្តីប្រាថ្នារបស់ឧបាសកយ៉ាងណាសូមឲ្យសម្ដែងយ៉ាងនោះក៏ត្រឡប់ពីកន្លែងធ្វើបុណ្យហ្នឹងមកស្រែស្បមកស្រែវាទៅជាអាទាំងហើបហ្នឹងវារីកខ្ញុំក្នុងកំពីថាដូចគេចងកណ្ដឹងអញ្ចឹងគ្រាប់ស្រូវហ្នឹងខ្ញុំស្គាល់កណ្ដឹងហ៎នឹងចងកណ្ដឹងដូចចងកណ្ដឹងផ្លែធ្លាក់អញ្ចឹងច្រើនលំពេញស្រែដែលគាត់ហែកទាំងអស់ហ្នឹងញោមធ្វើឲ្យចិត្តហ្នឹងសប្បាយទៀតអញ្ចឹងតាំងចិត្តថាមួយរដូវនេះខ្ញុំមិនចង់បានផលវាស្រូវទេតែខ្ញុំយកស្រូវមួយរដូវនេះធ្វើឲ្យបាន9ដងធ្វើទៀនឃើញណាញោមសុខចិត្តឆាចោលមិនចង់បានផលទេតែយក9ដងនៃការបានផលនេះយកមកធ្វើទៀនណែលយអាលយអាលយលយណាលយណាអញ្ចឹងបានអាត្មាធ្លាប់ប្រាប់ញាតិញោមថាបើអាណិតប្រាសាទនាងខ្មៅបើជ្រះថ្លាមួយលោកប្រាសាទនាងខ្មៅឃើញច្រើនអញ្ចឹងថាអត់មានអីជួយទេណាមួយខែសល់តែ1រៀលដុល្លារ4000រៀលហ្នឹងណាសល់ពីទិញនំសល់ពីហូបគុយទាវបោះវាចោល100 200ក្នុងហ្នឹងសល់1រៀលឬ4000រៀលហ្នឹងណាទុកដាក់ថាអញជួយចិញ្ចឹមលោកវត្តប្រាសាទនេះខ្មៅ1រៀលហើយបើម្នាក់តែប៉ុណ្ណឹងណាលោកសប្បាយចិត្តងាប់មែនទេញោមណាចុះពេលខ្លះញោមចាយដែលអត់មានបុណ្យច្រើនទេណាមិនចាយមួយដុល្លារ4000រៀលហ្នឹងឯណាអាចាយដែលយើងចាយអត់ប្រយោជន៍អត់មានបុណ្យណាញោមមានដែរគិតចឹងឯងចាយអត់មានបុណ្យទេចាយអត់ប្រយោជន៍
បើនិយាយមានប្រយោជន៍ស្មើមិនថាបើនិយាយថាចាយអត់ប្រយោជន៍ក្នុងមួយក្នុង4000រៀលមកជឿថាប្រហែលជាញោមអាចចាយច្រើននៅរឿងរ៉ាវខ្លះដែលជាចំណែកនៃការអត់ប្រយោជន៍មែនមែនញោមតែបើ4000រៀលស្មើ1ដុល្លារញោមបោះនេះ200បោះនេះ300ដាក់ក្នុងធុងណាចោលមួយទៅមួយខែមួយរៀលញោមនោះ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 មួយរៀលបោកបញ្ចូលគ្នាមកចាហានទៅពេលមែនទេញោមណានេះចេះថាទៅញោមជួយជួយអត់ទេចេះថាតែគណថាវាមិនមែនជារឿងខាតប្រយោជន៍វាជារឿងដែលចំណេញប្រយោជន៍សម្រាប់ព្រះពុទ្ធសាសនានិងសង្គមជាតិរបស់យើងដែរដែលយើងជួយបណ្ដុះបណ្ដាលធនធានមនុស្សណាញោមណាដល់ណាហើយបានដល់អាហ្នឹងហើយតដល់ស្រូវមួយឆ្នាំនឹងធ្វើ9ដងគាត់ធ្វើអញ្ចឹងដល់ពេលស្រូវទុំម្ដងទៀតពេលច្រូតម្ដងទៀតពេលជុនកដាប់ម្ដងទៀតពេលបោកម្ដងពេលបែនម្ដងពេលរោយម្ដងពេលយកស្រូវដាក់ចង្រុកម្ដងពេលដាំបាយឆ្អិនម្ដងទៀតសរុបទៅ9ដងធ្វើកាលណាផលកាលណាធ្វើកាលណាផលកាលណានេះឃើញទេខ្ញុំដល់យូរទៅអាស្រូវបងដែលចែកឲ្យបងអូនអាបោះបងហ្នឹងអត់មានបានផលមកបានដល់បោះអូនខ្ញុំគិតមើលមើលឃើញទេបនណាជាមួយនឹងចិត្តជ្រះថ្លាជាមួយនឹងព្រះសម្មាសម្ពុទ្ធវិបស្សីក្នុងកាលនោះធ្វើអំពើល្អជាកុសលចឹងរហូតដល់អស់ជីវិតស្លាប់ហើយអស់ហើយជីវិតនឹងស្លាប់ហើយទៅហើយក្រោយពេលដែលស្លាប់ទៅចុតិបរិសន្ធិនាសុគតិសុទេវលោកនៅនឹងអស់មរយៈធំសោយសម្បត្តិបដល់ព្រះពុទ្ធព្រះនាមបត្តមុត្រៈត្រាស់ដឹងឡើងគាត់ត្រឡប់មកកើតមនុស្សវិញមកមនុស្សលើកនេះគាត់ជាសេដ្ឋីដែលមានសម្បត្តិស្ដុកមកពួកបនដែលគាត់ធ្វើទៀនគាត់ធ្វើទុកទៀនគាត់ធ្វើទុកគាត់ចាយនៅទេវលោកអស់ចិត្តហើយសេះសល់វិទេវលោកធ្លាក់មកមនុស្សមកចាយនៅមនុស្សទៀតឃើញទេខ្ញុំកើតមកតានពុទ្ធទេបត្តមុត្រៈជ្រះថ្លាជាងមុនទៀតឃើញគេធ្វើទៀនលន់លន់គាត់មិនដឹងថាត្រូវធ្វើអីនោះគិតថាទៅនិមន្តព្រះសម្មាសម្ពុទ្ធនឹងភិក្ខុសង្ឃមកឆាន់នៅផ្ទះហ្មងហើយមិនមែន1000 2000ទេរាប់ពាន់ណាខ្ញុំភូមិមកគ្រឹះហ្នឹងបែបធំណាគាត់ថាបំណងរបស់គាត់ចង់ដោះដូរយកសម្បត្តិគេហៅថាអរិយទ្រព្យជាន់ខ្ពស់គឺសម្រាប់គុណធម៌ជាន់ខ្ពស់បើចង់ធ្វើទានតែមួយថ្ងៃក៏មិនសមឥឡូវនេះនិមន្តព្រះពុទ្ធនិងភិក្ខុសង្ឃឲ្យបាន7ថ្ងៃតែម្ដងនិមន្តឆាន់ណាឆាន់7ថ្ងៃឃើញទេអូអស្ចារ្យអ្នកចាត់ចែងទានរាប់ពាន់អ្នកតើណាជួយចាត់ចែងគាត់ណាខ្ញុំដើម្បីបំពេញសទ្ធាប្រគេនចង្ហាន់និងថ្វាយទានចំពោះព្រះសម្មាសម្ពុទ្ធបត្តមុត្រៈនិងភិក្ខុសង្ឃដល់ថ្ងៃទី7តាំងសច្ចាប្រណិធានចំពោះមុខព្រះដ៏មានពភៈជាម្ចាស់
បាទពិតព្រះអង្គដល់ចម្រើនខ្ញុំព្រះអង្គគិតថានិមន្តតែមួយថ្ងៃដូចមិនសមព្រោះសុំប្រាថ្នាធំពេកអញ្ចឹងបានដល់7ថ្ងៃហ្នឹងណាព្រះអង្គសេចក្តីប្រាថ្នារបស់ខ្ញុំព្រះអង្គមិនចង់បានអ្វីទេចង់បានក្នុងអនាគតជាតិសូមឲ្យជាអ្នកសម្រេចធម៌ជាន់ខ្ពស់ហើយបើជួបព្រះពុទ្ធអង្គណាសូមឲ្យបានបួសមុនគេក្នុងសាសនានឹងមកឃើញទេសូមអញ្ចឹងព្រះពុទ្ធបតមុត្តរៈលោកមើលមកកាលអនាគតដល់សម័យពុទ្ធសមណគោតមអញ្ចឹងអ្នកនេះនឹងបានសម្រេចអញ្ចឹងបានព្រះអង្គព្យាករថាសេចក្តីប្រាថ្នារបស់អ្នកនឹងបានសម្រេចដោយការប្រាថ្នារបស់អ្នកហើយព្រោះជ្រះថ្លារបស់អ្នកបានធ្វើដល់កំណត់ហើយឃើញទេខ្ញុំអូសบายចិត្តធ្វើបុណ្យរហូតស្លាប់ទៀតទៅទេវលោកទៀតទៅទៀតណាញ៉ែនោមញ៉ែនោមអើយអើញ៉ែនោមទៅទៀតណាទៅទៀតណាទៅទេវលោកទៀតណាហ្នឹងហើយម៉េចហើយព្រះអង្គជួបព្រះពុទ្ធប៉ុន្មានអង្គហើយមិញព្រះពុទ្ធទី1ពនាមអីព្រះពុទ្ធទី2បតមុត្តរៈហ្នឹងហើយឥឡូវទៅទៀតណាតើនៅនឹងនៅរហូតមកដល់ផាត់កាប់នេះនេះដល់ផាត់កាប់នេះដល់ផាត់កាប់នេះគឺបានមកកើតនៅក្នុងត្រកូលព្រាមព្រះអង្គមានចាំនេះត្រកូលព្រាមជាត្រកូលបែបម៉េចគឺជាត្រកូលអ្នកចេះដឹងណាត្រកូលព្រាមតកោអ្នកចេះដឹងខត្តយៈតកោតកោស្ដាច់ព្រាហ្មណតកោគេហៅតកោបញ្ញវ័នសូត្រៈតកោនិងវេស័កតកោគឺតកោជំនួយនិងតកោសំទានអញ្ចឹងមកកើតកើតតកោព្រាហ្មគឺអ្នកចេះកើតក្នុងតកោព្រាហ្មនឹងបានដាក់ឈ្មោះថាកោដញ្ញព្រាហ្មដែលលើឈ្មោះដែរនឹងឈ្មោះហ្នឹងកោដញ្ញព្រាហ្មបញ្ញវន្តទៅរៀនអីក៏ចេះដែរញោមមេត្តាបៃតាបញ្ជូនទៅរៀននៅត្រៃវេទចេះទាំងអស់ហើយពូកែបើនិយាយពីទីវិញគ្រាន់តែមើលដំណើរទីភូមិអត់ខុសលីងណាខ្លាំងណាស់ណាញោមបើសិនជាអាត្មាចេះដូចគាត់ណាពេលដែលញោមពងមើលមកស្មាស់មកទីភូមិញោមគិតអីណាញោមណាសង្ស័យតែញោមពងហេបាយតែមកគិតទីភូមិហ្នឹងហ្នឹងប្រកែណាញោមក្នុងទឹកដីនៃដែនសក្កៈហ្នឹងណានៅដែនសក្កៈសម័យនោះសម្បូរអ្នកចេះព្រះសម្មាសម្ពុទ្ធបរមគ្រូចុះពីឋានសន្ឋានតោសិតដែលមានឈ្មោះថាសន្តុសេតទេវបុត្រមកចុះចាប់កំណើតនៅនឹងដែនសកៈហ្នឹងដែរឃើញទេញោមគឺកន្លែងអ្នកចេះបាទកន្លែងអ្នកចេះមេដាព្រះអង្គឈ្មោះអីព្រះអង្គព្រះនាងសិរិមហាមាយាទេវីចាំបីដាព្រះអង្គព្រះបាទសិរីសុធោទនៈហ្នឹងហើយ
ដល់ពេលព្រះអង្គប្រសូតបាន5ថ្ងៃប្រសូតបាន5ថ្ងៃចេញពីព្រះអតោមាតាបបីតាក៏ហៅព្រាមអ្នកចេះចេះទាំងអស់ហ្នឹងអ្នកពូកែមើលលក្ខណៈគេហៅថាពូកែទាយបាន108អ្នកហៅមកណាបាន108អ្នកជប់លៀងពិសាភោជនាហារហើយចាប់ផ្ដើមធ្វើពិធីស្រង់យោនអ្នកពូកែដើម្បីមកទាយកូនគាត់ស្រង់108អ្នកហ្នឹងស្រង់នៅសល់ម៉ាអ្នកស្រង់សល់8អ្នកខ្ញុំគិតមើលបាននេះថាទាយគ្រាន់តែប្រឆិតអត់យកទេទាយប្រឆិតទាយប្រជ្រះទាយធ្វើឲ្យដល់យើងភ័យហ្នឹងអត់ទេហត់យកសម្រាញ់អស់គឺ100អ្នកចាត់ទុកថាទាយមិនប្រកបនៅសល់8អ្នកគឺដាក់ភូមិថាភូមិម៉ាំងមកមានខុសទេហ្នឹងណាប្រាប់ខែប្រាប់ឆ្នាំមើលដៃមើលជើងដាក់ភូមិច្បាស់ចេះមកអត់មានមកបលំបកើអីទេមិនចឹងហ៎ញោមអញ្ចឹងអ្នកទាំង8អ្នកចាប់ផ្ដើមទីលក្ខណៈនៃព្រះសុទ្ធត្ថកុមារីទីយ៉ាចាប់ផ្ដើមទីព្រាម7អ្នកទាយដូចគ្នាទាំងអស់ហើយព្រះអញ្ញាកោណ្ឌញ្ញៈនេះគាត់សុំទីក្រោយគេព្រោះគាត់ក្មេងជាងគេព្រាម7អ្នកទៀតសិតតែចាស់ហើយតើណើបែបចំណាស់ញោមអីទៅកោណ្ឌញ្ញៈអីចំណាស់អាត្មាតើណើបែបវ័យចឹងមកទៅណាញោមបែបចំណាស់ហ្នឹងព្រាម7អ្នកអាត្មាកោណ្ឌញ្ញៈក្មេងជាងញោមអញ្ចឹងឧទាហរណ៍ទេណានេះឧទាហរណ៍ទេតែដល់ញោមចាស់ហ្នឹងអញ្ចឹងឥឡូវសុំលបងរៀមច្បងចាស់ទាយមុនទៅចាំខ្ញុំក្រោយគេខ្ញុំក្មេងជាងគេទុកឲ្យលបងទាយមុនទៅហ្នឹងហើយអញ្ចឹងលបងទាយមុនហ្នឹង7អ្នកហ្នឹងចាស់ដូចគ្នាហ្នឹងលើករៀមដៃ2អញ្ចឹង2បបិទ្ធព្រះអង្គដល់ចម្រើនព្រះរាជបុត្ររបស់ព្រះអង្គ1បើនៅគ្រប់គ្រងរាជសម្បត្តិនឹងបានជាស្ដេចចក្រពត្តត្រាធិរាជ2ឃើញលើ2បើចេញទៅបួសនឹងបានត្រាស់ដឹងជាព្រះពុទ្ធសូមព្រះអង្គទទួលការជ្រាបអំពីខ្ញុំព្រះអង្គនេះជាការទីនឹងទីអត់ខុសហើយណាឃើញអត់ខុសហើយខ្ញុំបើនៅគ្រប់គ្រងរាជសម្បត្តិជាស្ដេចចក្រតែបើចេញបួសប្រពុតដែរត្រាស់ហើយ7អ្នកមក1មកទីចឹងទាំងអស់2ទាំងអស់នោះក៏ថាចឹងនេះក៏ថាចឹងនេះក៏ថាពួកជើងលេខដូចគ្នាដែលឡែកកោដាញ់យៈក្រោយគេលើកតម្រៀបដៃមួយគត់ហើយថាភោងយកមកបើពិតព្រះសម្បត្តិទេព្រះរាជបុត្រប្រងនាមសធត្ថកុមារនេះដាច់ខាតត្រូវតែត្រាស់ដឹងជាពុទ្ធមិននៅគ្រប់គ្រងរិទ្ធិសម្បត្តិឡើយឃើញទេខ្ញុំតាមួយនោះនិយាយមួយមកភឹងមកអត់មានខុសនិយាយដល់មើលនេះបើសិននៅស្រុកខ្មែរអត់មានពេលទៅណែអាទីប្រកបចឹងខ្ញុំមែនទេម៉ែងាញ់បាច់ទេមកក៏ក្រឹកក្រែងឡើយណាកៅដៃញាក់ក៏ទីភោងចឹង
ទៅបានប្របីដាលោកកើតការសង្វេគមិនមែនឮតែកូនត្រាស់ជាប្រពុតអស់ទេណាសង្វេគចង់ឲ្យកូនអញបាននៅគ្រប់គ្រងរាជសម្បត្តិនឹងបានជាស្ដេចចក្រឃើញទេចង់អញ្ចឹងទេចឹងសួរហេតុមើលតើហេតុភេទអីខ្លះដែលនាំជំរុញឲ្យបុត្ររបស់យើងចេញទៅបួសលើកហេតុភេទ4យ៉ាងទី1ដោយសារឃើញមនុស្សចាស់ទី2ឃើញអ្នកឈឺទី3ឃើញអ្នកស្លាប់ហើយទី4ឃើញអ្នកបួស4នេះជាហេតុជាបច្ច័យជំរុញឲ្យព្រះសិទ្ធត្ថចេញបួសព្រះជាលើចឹងចាប់ផ្ដើមប្រយុទ្ធនាការសង់ប្រាសាទ3សម្រាប់រដូវកាលឲ្យបុតអ្នកយាមអ្នកថែអ្នកបម្រើក្នុងប្រាសាទនឹងទាំងអស់ដាច់ខាតមិនមានមនុស្សចាស់មិនមានអ្នកឈឺក្អកខុសខុសទៅដល់ផ្ទះវិញទៅកុំនៅក្បែរមិនបានទេក្អកក៏ដោយសើចមកជ្រួញកន្លែងភ្នែកនេះក៏ដោយមិនបានទេគឺសុំទៅផ្ទះវិញចុះទុកតែណាឡងឡងស្អាតស្អាតក្មេងក្មេងនៅនឹងហើយឃើញទេខ្ញុំគឺមិនឲ្យឃើញដាច់ខាតដើម្បីមិនឲ្យបុតចេញបួសកោដាញ់ញាក់នេះចេញពីទីវិញទៅដើរប្រមូលកូនតាតា7នេះចុះតាតាគាត់ចាស់ចាស់ហើយកូនគាត់មានហ្នឹងមិនយ៉ាងហ្នឹងហើយកូនវ័យប្រហែលគ្នាដែរបាទណាគាត់រៀងចាស់ជាងកូនកូនតិចទៅណានឹងទៅសួរកូនបោះរៀមមៈព្រៀមសួរកូនបោះថច្ចៈព្រៀមអីចឹងទៅទៅបោះហើយព្រះអង្គដឹងតែត្រាស់ហើយយើងបានជួបព្រះហើយទៅបោះចាំព្រះអង្គទៅប្រមូលគ្នាចឹងណាហ្នឹងហើយប្រកបណាស់ថាប្រពុតនឹងបានត្រាស់ដឹងហើយឥឡូវទៅហើយទៅបោះហើយប្រមូល7នាក់ហ្នឹងបានតែកូនគេ4នាក់ទេមកបោះបានតែ4នាក់ណែវបៈ1អសជី2មហានាម3ផតយៈ4ឃើញទេរួមជាមួយអង្គតកោដញ្ញៈ5បានឈ្មោះថាបញ្ចវគ្គយភិក្ខុបញ្ចប្រែរមាន5ឃើញទេវបៈផតយៈអសជីមហានាមហើយនឹងកោដញ្ញៈបាន4នាក់ហ្នឹងបូកអង្គត5ហ្នឹងទៅបុះមុនតាព្រះជាបុត្រមិនតាន់កន្លោះណានេះតបោះបាត់តបោះចាំមកហើយតែមិនមែនបោះជាប្រសងឯងបោះជាតបោះឲ្យស្លៀកពាក់ស្បែកខ្លាយអញ្ចឹងទេតចាំមកហើយហ្នឹងហើយហើយថៃតម្រងកំឡោះញោមគាត់តបោះចាំព្រះអង្គគង់នៅប្រាសាទដ៏ល្អឯកហ្នឹងនឹងក្នុងវាំងដ៏ប្រណិតហ្នឹងបើត្រូវមានព្រះរាជដំណើរយាងទៅណាព្រះមហាក្សត្របញ្ជាអស់តាមផ្លូវឲ្យតែមនុស្សចាស់កុំនៅក្បែរមកទទួលព្រះរាជបុត្រក៏ដោយចាស់ចាស់ជ្រួញជ្រួញទៅឲ្យឆ្ងាយស្អាតស្អាតមកក្បែរក្អកកុខិកខុកខិកខុកបានទេទៅឲ្យឆ្ងាយនៅតែអ្នករឹងមាំធម្មតាអមដំណើរទៅអមដំណើរមកគឺសិតតែក្មេងក្មេងទាំងអស់ហើយណាខ្ញុំដល់វ័យ29ឆ្នាំបានចេញបុះបជនមែន29ឆ្នាំញោមគិតទៅតាំងពីកើតមករហូតដល់29អត់ដែលឃើញមនុស្សចាស់ទេណា
អត់ដែលឃើញអ្នកឈឺទេណាហើយមិនដែលឃើញអ្នកស្លាប់ទេហើយក៏មិនដែលឃើញអ្នកបួសដែរហើយញោមអាយុប៉ុន្មានឃើញមនុស្សចាស់តែកើតមកដឹងវ័យមកយកឃើញយាយយើងចាស់មែនទេញោមយាយយើងចាស់តាយើងចាស់តែនេះអត់ទេ29ឆ្នាំអត់សុតហ្មងណាស់អត់សុតតែពេលខ្លះធ្វើផ្លត់ស្នៀតភ្លេចនឹកឃើញតែខ្លួនព្រះអង្គក៏ចាស់ដែរប្របីដាណាពេលខ្លះផ្លត់ស្នៀតណាញោមមិនចឹងហ៎ញោមការពារតែគេតែមិនព្រមការពារខ្លួនយើងក៏ថាបានដែរណាមនុស្សហ្នឹងតែកបិតវាចិត្តដងឯងវាបង្កើតដល់វ័យ29ជាវ័យដែលត្រូវចេញបួសនៅអត់សុខទេនៅមិនសុខសុំប្របីដាទៅពពៀតសួនតែបីដាថាទៅបានតែកុំទៅជាមួយអ្នកណាក្រៅពីឆានអាម៉ាត់ព្រោះឆានអាម៉ាត់ដឹងហើយកន្លែងណាមានមនុស្សចាស់កន្លែងណាអត់មនុស្សចាស់ឆានអាម៉ាត់អ្នកទៅដឹងហើយមិនអាចនាំទៅកន្លែងនោះទេមានណាឆានអាម៉ាត់នាំទៅកន្លែងស្ងាត់អត់មនុស្សមែនតែទេវតាឯតាទេវតាឈ្មោះវិសកម្មទេវតានោះនិមិត្តមនុស្សចាស់29ឆ្នាំមិនដែលឃើញមនុស្សចាស់ទាល់តែឃើញមនុស្សចាស់ភ្ញាក់ផ្អើលមកដើរកោងកោងញីញ័រញីញ័រទៅធិកទៅធើកទៅធិកទៅធើកនៅមុខប្រទេសណាព្រះសិទ្ធត្ថភ្ញាក់ព្រឺតហ្មងខ្ញុំណែឆានាម៉ាតស្អីនោះអត់ដែលស្គាល់មនុស្សចាស់នឹងដោយកាមុនយើងអត់ស្គាល់ឡានយកសម្បើងឲ្យឡានស៊ីអញ្ចឹងអូស្គាល់វាស៊ីកន្លែងណាដល់ដូចតែកាមុនយើងមិនដែរស្គាល់ឡានអញ្ចឹងហេតុអាត្មានៅតូចតូចមិនថាមិនមែនមិនស្គាល់ឲ្យស្គាល់ប៉ុន្តែអាត្មាវានៅជាប់ផ្លូវជាតិលេខ3ព្រោះយាយអាត្មាអីតកូលអាត្មានៅជាប់ផ្លូវជាតិលេខ3ហ្នឹងហើយពីដើមហ្នឹងកាលឆ្នាំអាត្មាក្មេងៗហ្នឹងឆ្នាំថា89 90ចុះវាមានអាឡានអាបើសហ្នឹងខ្ញុំដែលលើឈ្មោះឡានអាបើសឯងអាបើសហ្នឹងហុយផ្សែងហ្នឹងហុយឈ្ងុយហ្នឹងហើយអាហ្នឹងផ្សែងឡាងឹតមែនទេខ្ញុំបើតើវាមកគូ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 ប៊ូចាញ់ខ្មៅភីកហើយយើងតាមហត់អាហ្នឹងឈ្ងុយអូឈ្ងុយចាំមានហ្នឹងហើយផ្សែងអាបើសហ្នឹងខ្ញុំណែអានឹងគេហៅឡានអាបើបើឡើងបានទេកុំហត់កុំមុនឈ្ងុយអានឹងចឹងដល់ពេលឃើញមនុស្សចាស់ដំបងឆ្ងល់អាម៉ាតស្អីនោះអាម៉ាតអត់ដែលចេះនិយាយណារៃរាប់អីអញ្ចឹងទេតែទេវតាមកចូលក្នុងខ្លួនអាម៉ាតហ្នឹងហ្មងហ្នឹងបើពិតព្រះអង្គដល់ចម្រើនមិនមែនស្អីទេអានឹងមនុស្សតែមនុស្សនោះមនុស្សចាស់ព្រះអង្គនឹងគេហៅមនុស្សចាស់បានព្រះអង្គសួរថាចុះយើងចាស់ចឹងទេថ្ងៃមុខនឹងចាស់ដូចគ្នាចឹងតែចាស់ចឹងញ័រចឹងវិញរញ័រចឹងហើយតែចាស់ចឹងហើយព្រះអង្គក៏ចាស់ខ្ញុំព្រះអង្គក៏ចាស់ស្មាគេចរួចទេនឹងញ័រដូចអ្នកដើរនឹងចាស់ញ័រចឹងអានេះគេហៅថារំចិត្តដល់ពេលហ៎តោះមិនបាច់ដើរលេងទេត្រឡប់ទៅវិញទៅកើតទុកក្នុងវាំងខ្ញុំអញនឹងចាស់ដោយគាត់នឹងអញញ័រអញ្ចឹង
លើកក្រោយមកទៀតមកទៀតទេវតានិមិត្តទៀតនិមិត្តធ្វើអ្នកឈឺដល់តែឈឺមនុស្សឈឺចឹងហើយអូយយអូយយអូយយចុកណាស់លោកអើយចុកណាស់ប្រសាអើយចាលោកក៏ឈឺប្រសាក៏ឈឺហ្នឹងហើយចុកណាស់ឈឺណាស់កាន់កន្លែងនេះឈឺណាស់នេះឈឺណាស់ចឹងបានព្រះអង្គសួរទៀតមនីលាមាតស្អីនោះបើពិតព្រះអង្គទេវតាចូលទៀតណាអ្នកដែលយើងឃើញថ្ងៃមុនចាស់ហ្នឹងឥឡូវឈឺហើយព្រះអង្គឈឺហើយនោះកងស្រ័យនឹងឈឺហើយបញ្ចខណ្ឌនេះគឺជាទុកណាស់ព្រះអង្គឆន្ទាមាត់ណាទៅចេះធំឡើងឡើងញោមតែទេវតាតើបញ្ចខណ្ឌនេះជាទុកព្រះអង្គឥឡូវឈឺហើយរងសេចក្តីទុកហើយទាំងខ្ញុំព្រះអង្គទាំងព្រះអង្គទាំងមនុស្សទាំងឡាយដែលកើតលើផែនដីនេះកិច្ចមិនផុតទេឈឺអាយ៉ាស់អាយយចុកណាស់ឈឺណាស់ព្រោះនៅជាមួយនឹងបញ្ចខណ្ឌព្រះអង្គតោះអាមាត្យចូលវាំងវិញទៅទៀតមានបានដើរលេងណាទេខ្ញុំទៅដល់នោះពិបាកចិត្តក្នុងវាំងនោះមិនសាប់មិនសុកថ្ងៃក្រោយមកទៀតមកទៀតទេវតានិមិត្តធ្វើអ្នកស្លាប់ម្ដងស្លាប់ហើមអាត្មាចោះពវៀននឹងចេញមកខ្ញុំអត់ឃើញទេក្នុងគំនូនឹងចោះចេញពវៀនមកហើមសាច់ហៀតាមមាត់នេះព្រះអង្គសួរថៃអាមាត្យមិនទៀតហើយនំស្អីនំបើពិតព្រះអង្គម្នាក់នំកាលមកថ្ងៃមុនឈឺឥឡូវងាប់ហើយងាប់ហើយងាប់ហើយព្រះអង្គងាប់នេះងាប់បាត់ឈឹងងាប់បាត់ហើយណាឥឡូវនឹកឃើញនេះក្រោយពេលដែលងាប់ហើយហើមហើយព្រះអង្គហៀទឹកហៀខ្ទុះព្រះអង្គហើយសំវេចណាស់នឹងលាយទៅលើផែនដីនឹងដូចគ្នាវិញគុំដែលធៀបទាំង4ត្រឡប់ទៅវិញនៅធៀបទាំង4ខ្ញុំព្រះអង្គក៏ដែរព្រះអង្គក៏ដែរក្រាន់ថាដុតបែបផែនខុសគ្នាតែគុំមុនក្រោយគុំងាប់ហើមចឹងដូចតែគ្នានឹងទៅទៅវាំងវិញទៅវាំងវិញលែងកើតហិតទៅបបាក់ជាងមុនខ្ញុំសាក្រោយមកទៀតហ่ะមកទៀតទេវតានិមិត្តធ្វើលោកសង្ឃម្ដងអញអាមាត្យនោះស្អីនោះហោមកលងចូល29ឆ្នាំដែលឃើញស្អីទាំងអស់ហ្នឹងហើយស្អីហើយអាមាត្យនោះបោះពិតព្រះអង្គនោះហៅថាអ្នកបួសមានតែអ្នកបួសហ្នឹងទេដែលអាចស្វែងរកត្រូវរំលត់ទុកបានរលាស់ខ្លួនចេញចាកកាមឆ្ពោះទៅរកព្រះនិព្វានបានលែងជួបឈឺលែងជួបចាស់លែងជួបងាប់ដូចថ្ងៃមុនហើយគឺហ្នឹងរួចចាក់ទុកត្រឡប់ទៅវិញសត្វត្រឡប់ដល់ពាក់កណ្ដាលផ្លូវគេមកប្រាប់ទៅព្រះអង្គនាងពំពៀប្រសូតបាត់ទៅហើយព្រះអង្គបានបុតប្រុសស្អាតណាណាកើតប្រតិរឿងមួយទៀតសុំស្លេះរឿងហ្នឹងទុកធំហ្នឹងចោះយើងនិយាយពីរឿងកោដាញ្ញនេះទេតួអង្គនោះតួឯកក្នុងរឿងនេះមិនមែនព្រះអង្គទេណាញោមណាយល់ទេញោមបើតួឯកនេះព្រះអង្គអាត្មានឹងរំលឹកព្រះអង្គតែតួឯកក្នុងរឿងនេះគឺជលកាលឬកោដាញ្ញមិនចឹងហ្នឹងញោមឥឡូវមកមើលកោដាញ្ញម្ដងគ្រាន់តែឮតែព្រះចេញបួសបញ្ញាបញ្ញាកាត់រោព្រះកាត់ទៅរស់រហូតជួបនៅអរុវេលាសនានិគមណាញោម
ម្អងព្រះតាម្អងឯងនិមន្តណា5អង្គនឹងទៅតាម5រូបហ្នឹងតាមព្រះអង្គរៀបរាប់ស្គាល់គ្នាទៅលើខ្ញុំព្រះអង្គដាក់កាយបម្រើព្រះអង្គថែព្រះអង្គបម្រើព្រះអង្គព្រះអង្គអត់អាហារយ៉ាងណាបម្រើនឹងបានត្រាស់អស់6ព្រះវស្សាត្រាស់ក៏អត់ក្រោយមកគិតពិចារណាថាដូចបង្កើតទេបប្រតិបត្តិបែបនេះខុសត្រឡប់មកសោយអាហារវិញឲ្យមានកម្លាំងវិញគ្រាន់តែព្រះសោយអាហារដំបូងរបស់នាងសុជាតាអ្នកទាំង5អ្នករត់ចោលព្រះអស់រត់ដែរតោះអាដែងដូចមិនត្រាស់ទេអើយអត់អាហារ6ឆ្នាំមិនត្រាស់ឥឡូវមកសោយអាហារវិញហើយត្រាស់មិនទៅទៅឈប់ម្ដងស្អីចុះខំប្រឹងម្លឹងហើយមិនត្រាស់មកសោយអាហារវិញនេះចង់បញ្ជាក់ថាកោដាញ់នេះអ្នកទេឈុតណាថាភោគមែនទេញោមថាព្រះនឹងត្រាស់ឥឡូវអ្នកដែលទីភោគហ្នឹងមកបបួលគេរត់យើគិតមើលញោមហើយណាអ្នកបបួលគេមកបួសតាមព្រះគាត់ឥឡូវដល់វគ្គហ្នឹងវគ្គគាត់បបួលគ្នារត់ចឹងចង់បញ្ជាក់បច្ចុប្បន្ននេះថាកុំសូវទុកចិត្តគ្រូទាយពេកសំបីតែខ្លួនឯងក៏អត់ប្រកាសខ្លួនឯងដែរឃើញទេយល់ទេហងមែនចុះបើគ្រូមិនប្រកាសខ្លួនឯងផងចុះតម្រុំយើងត្រូវគ្រូដឹងទាយធ្វើម៉េចបានប្រកាសហ្នឹងហើយខ្ញុំចេះតែជឿពេកមែនទេញោមណាចេញទៅទៅរកកន្លែងនោះអូឆ្ងាយណាស់អេសេបតនៈមិគទាយវ័នញោមចេញពីមគ្គធរដ្ឋនេះទៅតោអេសេបតនៈមិគទាយវ័នបរិណស័យឆ្ងាយណាស់តោផុតហ្មងកុំឲ្យរកឃើញសាព្រះព្រះអង្គត្រាស់សោយចហានហើយត្រាស់ហើយសញ្ចឹងប្រមាណដូចជា7អាទិត្យទេខ្ញុំ7អាទិត្យចឹងហើយព្រះអង្គត្រូវ7ដងប៉ុន្មានថ្ងៃម៉ាន7ដង49ណាម៉ាន49ណាគ្រូវាថ្លង់ជាវាធ្ងន់ណាមួយហេវបាយផងនេះទំឆាន់ហើយអញ្ចឹងតម្រងហើយសពព្រោះបានព្រះអង្គពិចារណាណាចារណាអ្នកណាដែលត្រូវប្រុសមុនគេក្រោយពេលព្រះអង្គគង់ក្នុងគេហៅថាវិមុតតសក់ហ្នឹងហើយចារណាមើលគ្រូអត្តកតបោះអឡារតបោះអត់មានណានៅមួយទេស្លាប់អស់លីងអញ្ចឹងតើមើលអ្នកណាមានគុណតើមើលឃើញបញ្ចវគិ5រូបព្រះអង្គប្រមាណមើលនៅណាចេះនៅអេសេបតនៈមិគទេយបតព្រះអង្គធ្វើដំណើរទៅខ្ញុំទៅដល់ព្រៃហ្នឹងគ្រាន់តែអ្នកទាំង5អ្នកនៅហ្នឹងសុខហើយសុខអីតាស្រួលហើយហ្នឹងតែសាកលេងមកឃើញវាចងាយអីយ៉ាដំណើរដោយសាមណៈគោដំដោយសុធន់កោដាញ់ហ៎មកអត់មានអ្នកថែហ្នឹងមកបែបដើររពួកយើងហ្មងហើយបែបស្មារតីយើងថែទៀតហ៎ស្អោះចោះធ្វើប្រងើយទេថែ6ឆ្នាំមិនត្រាស់ឥឡូវស្រាប់មករហ្នឹងតោះគ្នាយើងមកដល់កុំធ្វើឃើញ
ឃើញព្រះអង្គក៏ហោមហោមមនុស្សមកឆ្ងាយដែរណាញោមមកស្ទុះទៀតទេអត់កើតទេយើងធ្វើឃើញហ៎ដំបូងថាកុំធ្វើឃើញតោះយើងធ្វើឃើញអេដូចមិនកើតទេយករៀបឆ្ងាយទៅគៀកមកគៀកមកឥឡូវយើងក្រោកឈរទៅមិនគោរពទេបន្ទុកដូចជាការគោរពចោះក្រោកឈរបន្តបាញ់និយាយរត់ទៀតទៅគៀកទៅគិតគ្នាទេអេក្រាលអាសនៈចោលហ៎ក្រាលអាសនៈចោលគង់ក៏ដល់មិនគង់ក៏ដល់ហើយបាញ់និយាយរត់ឈរឲ្យក្រាលចោលដល់គៀកទៀតតែទទួលសង្កដីទទួលបាតលោកទៅហេអាទទួលប៉ុនកុំនិយាយរស់ដល់ឡមកដល់ទទួលបាតទទួលសង្កដីទទួលស្អីអស់អាសនៈក្រៅរួយគង់អ្នកទាំង5អ្នកអត់និយាយរស់ព្រះមែនអត់និយាយរស់ទេណាញោមអូលោយណានឹងទីភូមិថាភូមិខ្លួនឯងម៉ាំងឥឡូវបែរទៅចឹងហ៎ញោមហ៎បានព្រះដ៏មានពភព្រះអង្គត្រាស់ថាមនាលអ្នកទាំងឡាយតថាគតត្រាស់ដឹងហើយណាអូបើអត់អ្នកថែហ្នឹងមកបោកថាបានត្រាស់ហ្នឹងអត់ជឿទេអត់តា6ឆ្នាំមកក៏បែកគ្នាបែររយៈសាច់ឈាមឡើងស្រស់ស្អាតកភើភើថាមកបានត្រាស់នេះអត់ថែទេកុំថែបានត្រាស់ទៀតមនាលអ្នកទាំងឡាយតថាគតត្រាស់ដឹងហើយណាអត់ជឿបានព្រះអង្គត្រាស់ថាមនាលភិក្ខុទាំងឡាយតើដែលលើពាក្យហ្នឹងដែរដែលលើពាក្យថាតថាគតបានត្រាស់ដឹងដែរនៅតែមិនជឿណាបានព្រះអង្គសំដែងធម៌ដំបូងគឺធម្មចក្រកัปពវត្តនសូត្រសំដែងដូចដែលព្រះអង្គចេះធ្លាប់សូត្រអញ្ចឹងណាព្រះអង្គណាណែងាយចប់បានសម្ដេចធរព្រះអង្គត្រាស់ដឹងមែនព្រះអង្គយល់ធរណាភ្លឺចែថាព្រះអង្គត្រាស់ដឹងមែនបានសុំព្រះអង្គបបិទ្ធព្រះអង្គខ្ញុំព្រះអង្គសុំបព្វជាឧបសម្បទាជាភិក្ខុនៅក្នុងព្រះពុទ្ធសាសនាផងព្រះអង្គប្រមាណមើលអ្នកទាំង5អ្នកនេះមិនត្រូវបុស្សតាគ្នាទេកោដញ្ញៈនេះគឺប្រាថ្នាពីអតីតជាតិសុំឲ្យបានមុនគេក្នុងសាសនាពុទ្ធណាមួយបុះហ្នឹងញោមឲ្យសម្ដេចធំមុនគេអញ្ចឹងបានបំពោះឲ្យកោដញ្ញៈទៅគឺជាថ្ងៃកើតប្រសង់ដំបូងថ្ងៃពេញបរមីខែអាសាអ្ញោមណាបានត្រាស់ដឹងធរជាន់ខ្ពស់ថ្ងៃ100 200 300បុះបន្តតគ្នាមកអញ្ចឹងណាញោមណាបុះឲ្យសម្ដេចព្រះរហន្តជាអេតតកៈលើភិក្ខុទាំងឡាយផ្នែកខាងរតញ្ញូអ្នកដឹងរាត្រីវែងគឺអ្នកបុះមុនគេតែកោដញ្ញៈគាត់មានអព្យាស្រ័យរបស់គាត់មិនចូលចិត្តនៅជាមួយសង្ឃច្រើនចឹងទេលោកចូលចិត្តនៅព្រៃជាវត្តម្នាក់ឯងញោមក៏ក្រោយមកបានសុំលាព្រះអង្គទៅនៅឯក្នុងព្រៃហែមពៀននៅចិត្តស្រះទឹកមួយឈ្មោះស្រះសុតន្តស្រះហ្នឹងហើយនៅបានជាប្រមាណ2ដល់10ឆ្នាំក៏លោកចាស់ហើយលោកជរាហើយពេលហ្នឹងខ្ញុំជរាមែនតើហ្នឹងព្រោះរៀងជរាហៀងចាស់ហើយរៀងខ
្មេងជាងគេក្នុងចំណោមអ្នកចាស់ហ្នឹងហើយទៅបួសចាំ29ឆ្នាំទៀតខ្ញុំគិតមើលមែនទេខ្ញុំហើយដល់មកបួសបានប្រមាណ2 10ឆ្នាំទៀតនោះណោះលោកសុគតប្រេតនៅពៀននៅក្បែរស្រះមួយឈ្មោះចតន្តស្រះណាញាតិញោមនឹងប្រេតហើយអំពៀននៅតែមួយព្រះអង្គឯងទេប្រេតនៅពៀននោះឯងអញ្ចឹងសរុបសេចក្តីមកវិញថាជលកាលកើតចេញពីការធ្វើទានចង់ឲ្យកែប្រែស្រូវហ្នឹងដើម្បីយកមកបុណ្យកុសលអញ្ចឹងយើងគ្រាន់តែស្ដាប់រឿងហ្នឹងឲ្យពិចារណាថាហូបបាយហើយធ្វើការឲ្យហូបទៀតហូបហើយធ្វើការឲ្យហូបទៀតហូបហើយសម្រានហើយស្អីឡើងញាក់លុបមុខឲ្យធ្វើការហូបបបហូបអីទៅទៀតជីវិតមានប៉ុណ្ណឹងយកជីវិតមកប្រឡាក់ជាមួយបុណ្យខ្លះសំសិលខ្លះធ្វើទានខ្លះធ្វើចិត្តមេត្តាខ្លះមានគុណធម៌ខ្លះទើបបានអាចរលាស់ខ្លួនចេញចាកសេចក្តីទុក្ខដូចជលកាលនេះដែរសូមអនុមោទនា